อจ่าสมสวัสดิ์กุ้มจมูกนึงคำวิธีโอลาลาสมดอจีสมเลงจะได้ตั้งรับคนนี้มุ้ยเมื่อมาจุ่มจมูกนึงสัปดาห์ทำไมในคำวิธีโอลาบอยเยอะใครตั้งรับจมูกนึงคำสัปดาห์ทำไมพิเศษคือดูราวสบายสบายคล้ายคล้ายยังมีกรุ๊ปเวียสัตว์ทุบานการจับบอลกรุ๊ปเวียถึงอ๋อมาอย่างที่คือลูกเนี่ยแทนจะตัวสาไทยคำวิธีโอลาลาไม่กบแต่แต่พลายจังให้ตัวสบายดีจังจังคอมพลีทบอจ้องตามอันสนาคอมพลีทคือโอลาลาบอยเยอะในคำสัปดาห์ทำไมจีนฮะมาให้สมจมูกพรได้แบบតែអ្នកដែលខំប្រឹងរកចំណុចដែលប្លែកនឹងជាងគេនោះគឺតបុយបាទសរសើរអ្នកដែលនាំកម្មវិធីបាទបាទអ្នកដែលហត់ហើយអ្នកដែលបញ្ចេញកាយវិការជាងគេគឺពិធីករទាំង4ចាឥឡូវចាខ្ញុំមានអារម្មណ៍ថាចង់ប្លែកប្លែកមិនវិញបាទហ្មងសប្តាហ៍ដែរបានរួមឯងអូសប្តាហ៍នឹងចង់ហេសប្តាហ៍មុននេះក៏រួមដែរណាអញ្ចឹងហ៎គេមករួមរាប់ហើយបងប្អូនយើងសោចនិយាយពីថាសោចចុកពោះហ្មងខ្ញុំទៅសោចប៉ុន្តែចេះការអូឡាឡាយើងសឹមចាប់បដិសន្ធិអញ្ចឹងណាចាកាលហ្នឹងយើងចេញមកយើងរួមតាមអ្នករួមហ៎ចាចារួមតាមអ្នករួមដល់ពេលឥឡូវខិតសិតថ្មីគឺអត់អត់ចេញមករួមជាមួយអ្នករួមទេឥឡូវចេះខ្ញុំចង់ឲ្យចម្រងធ្វើជាគ្រូខ្ញុំអញ្ចឹងណារួមក្បាច់មួយដែរពិសេសពិសេសសម្រាប់ប្រចាំតកូលរបស់ចម្រងឯងមានទេមានមានទេមកតោះឥឡូវសាកតិចសុំភ្លេង1 2 3រាំចាំអាចធ្វើមុខចឹងទៅអីចូលទួរាំចូលរាំចាំអាចធ្វើចឹងទៅអីខ្ញុំឃើញម្នាក់នោះរាំអាសាធ្វើមុខចឹងគេវាយខ្ញុំខ្លាចគេវាយអត់អីតានីហូតរាគឺរាំគឺយើងចូលទួចឹងចាចាតោះតោះឥឡូវរាំរៀបចលើមករាំរៀបចលើមបាទតោះឥឡូវនេះចម្រុងមានក្បាច់រាំប្រចាំតកូលរបស់គេចាដល់ឡាយអូតូវិញមានក្បាច់ប្រចាំតកូលអីអត់ចាខ្ញុំក្បាច់ប្រចាំតកូលខ្ញុំមានតែលុញលុញមិនលុញចឹងអូកាលសប្តាហ៍មុនលុញអីណាលុញតាគៀកលុញអីខ្ញុំឲ្យលុញហ្នឹងលើខ្ញុំចាចាព្រោះខ្ញុំខ្លាចលុញនំអីអូអត់ទេពេលខ្លះយើងមានកែងថាស្ទាយប្រចាំខ្លួនម្នាក់រៀងខ្លួនចឹងណាចម្រុងរបស់ស្ទាយតែចេះខ្ញុំទៅសើមែនណាបងបីអាជីមិនសមកើតមកមានដៃមានជើងអីក៏ទៅណែសើចណាស់ចាំមើលតើបានកូនកូនចឹងហើយអត់ទេបដាបដាពេលខ្ញុំឃើញគាត់រាំពេលខ្ញុំឃើញគាត់រាំដើមនេះដើមនេះដៃខ្លីប៉ុន្តែនេះតែមកស្ទាយរបស់គាត់មកបែករបស់គាត់ទេធានមានតរាងចេះណាអត់ធានទេតើធ្វើចឹងពួកហ្នឹងងាយស្រួលបងឯងចង់ក្បាលពោះបងឯងចង់វែងជាងដៃមកនិយាយថាហើយពេលគាត់ឈរម្ដងៗពេលគាត់ផ្លិចខ្លួនគាត់យកដៃគាត់ដល់ពេលដាក់លើដាក់លើពោះដូចដាក់លើតុកចឹងចាចាំដល់ຕົកអត់ទេຕົកថ្ងៃណាមួយថ្ងៃយកចានបាយដាក់លើបាពោះមកជាប់ហ៎ខ្ញុំក៏ប្រាប់ហើយថ្ងៃណាទៅសອບពីងគាត់កូនគាត់ចំណាញ់ហ្មងមិនចាំដើរដាក់ទៅលើបាពោះមិនទុកទៅតើអត់ទេដាក់នៅលើកូនកូនពីនេះនៅតោកហ្នឹងកុយលើចាអត់ទេបងមីអាជីគាត់ទៅបាយសាច់ពេលមានកូនហ្នឹងឯងចាឥឡូវមិនបាយចាំថារូបរាងចឹងហ្មងឬក៏ថ្ងៃក្រោយគាត់ថាមានកម្រោងចាំទេមានកម្រោងអាប់ដេតគឺមិនឲ្យមាននឹងឡើងទៀតទេអូឲ្យស្រកជាងហ្នឹងណាឲ្យស្រកជាងហ្នឹងចាមិនថាខ្ញុំនិយាយលេងណាអ្នកទាំងបីចាំស្ដាប់ពាក្យខ្ញុំមកហើយណាហ្នឹងហើយឥឡូវហ្នឹង125ចាចាប់ខែភ្លៀងហ្នឹងមិន150មិនចឹងមិនចឹងចុះខែភ្លៀងយើងញ៉ាំច្រើនអ្ហាខែភ្លៀងមានអីធ្វើអត់មានការងារធ្វើអត់មានការងារធ្វើដេកញ៉ាំដេកញ៉ាំអរិយឥឡូវចេះបងឯងខ្ញុំឲ្យយោបល់មួយដែលល្អណារូបរាងបងឯងឥឡូវតាមពិតបងឯងមនុស្សបងឯងធាត់មែនប៉ុន្តែខ្ញុំសរសើរបងឯងប៉ិនប្រសពក្នុងការលេងខ្លួនតែងខ្លួនលេងសម្លៀកបំពាក់ហ្នឹងឯងស្ទាយបងគាត់នេះមកស្ទាយបងគាត់ឥឡូវបងឯងខែក្រោយបងឯងលេបឆ្នាំសម្រោឲ្យស្រកហាត់ប្រាណឲ្យឡើងសាច់ដុំចាក់មុខឲ្យវីកាត់ពងចោលតែពេកបីអូបាក់តើតាពាក់អសោចាពាក់សក់ពាក់រំដាច់ពេលឡើងកម្មវិធីណាខ្ញុំមើលអត់មើលអត់ឃើញរូបវាសម័យដែលបងមានជីកចាច់វាស្រីខ្ញុំមើលអត់ឃើញហ្នឹងណាងឹតឆឹកហ្មងអេតិចទៀតណាមាននារីស្អាតស្អាតចម្រុងកម្មវិធីយើងជាតារាគេនោះចាបើយើងអ្នកស្អាតស្អាតហ្នឹងមានមែនតិចទៀតក៏ត្រៀមហើយនៅខាងក្រោយឆាកតែចាខ្ញុំប្រាប់រឿងមួយចម្រុងគេប្រាប់ខ្ញុំគេថាចេះបើសិនជានៅលើដូចថាដាច់នៅលើដូចថាទូកមហាសមុទ្រប៉ាស៊ីហ្វិកនៅតែពីរអ្នកបង BIG ឧទាហរណ៍ថាបង BIG ខ្លាយជាភេទទី3ពេលហ្នឹងគាត់ណែនណាស់មិនដឹងគិតមិនខ្ចីណាចម្រុងគាត់ថាសុកចិត្តទាញអាចវ៉ាទូកយកមកវាយរបស់គេឲ្យងាប់
ទៅទាំងពីរមកបើកដូចគ្នាអីពួកយាយគ្នាអរគុណមកទទួលជាមួយនឹងអ្វីដែលលោកអ្នកកំពុងទទួលរង់ចាំកម្មវិធីទាំងមូលក៏សូមអរគុណដល់មជ្ឈមណ្ឌលកម្មវិធីដែលមាន